បរៀនមានលុយឲ្យថែមទៀតថែមប្រមាណคลิปทูมาเลยก็ดักมาไอ้ทองกระทิหายจะมาจะชวนอยู่สุดทองอ๋อแม่นสุดมาจะสุดสุดทองนี่ครับเอาเกี่ยวกันอะไรเอ๊ะจำชื่อไหนซะตูตะกอกเกี่ยวตูตะกอกมันเอา5 10กิโลน่าอยู่ตูตะกอกโอเคอัพไซด์មានតាមុំដាក់នំតម្រូវពេញមួយចាំត្រូវឆ្នោតនេះចាំឆ្នោតនេះលេខ្លៃនេះព្រោះអាធុងតកោទូប៉ុណ្ណេះតាយកមូលប៉ុនដកបានតែ10000ជាងយកមូលជាងជុំមូលពេញណាតែណាំដល់ដល់20000ពេញណាដែកពីណប់ដល់ទៅតែខ្ញុំស្រោមវាដាក់ចិត្តទេណប់នឹងមានយកស្ពីហ្នឹងទីដាក់ទីលក់ដាក់ទឹកមួយលីត្រកន្លះហើយពីរលីត្រដាក់ទឹកកបដល់នេះផ្ទះផឲ្យមួយខែខែដាក់មួយម៉ោងទៅប្រហែលម៉ោងរូទិញអត់ទិញខ្ញុំទិញគ្រប់ខែក្តៅខែវិជ្ជាខែតិចបាក់ហើយទៀតទៅណាវិញថតអត់នឹងវិញអាយ៉ាឈុតអល់ល្អមេថែមលុយអស់ហ៎ប្រាប់មេតើខ្ញុំសងយើងនេះផតហើយប៉ុណ្ណេះក៏មិនបានណាអាមីឯងចង់ផ្ទុះអត់ទោះខ្ញុំនៅទៅផ្ទុះខ្ញុំព្រីចាំល្អមេសាពីរណាក៏មិនចេះថាយើងជួបឈ្នេះគេមិនថាអីគេគិតថាថាតិចស្រីអោយថាបានច្រើនគេអោយបងអត់ហ៊ានចង់និយាយអេអេនោះលក្ខណៈថាអញហ៊ានទេអញហ៊ានទេខ្ញុំចាំហ៊ានតើណាមកនៅទៅនោះមកទៅចុះបានហ៊ានខ្លាចຕ້ອງទូទូទៀតនោះឯមុនណាតែដេញរត់នោះធំមួយបើណាចេះស៊ីអាចូនណាឡែឡែដាក់ខ្លាចអស់ក៏ទីគួយឈឺណៃណៅអញរត់តែមុនមិនទាន់មកជីនតារាជីនសុចណែលក់ដាច់នៅហ៎ទៅតទៅសូអីឡូរីកាមានឆានែលលក់សម័យនេះ100មាន13ទៀតណាឆានែលគេមានតាដាច់ប្រហែលគេមានតែប្រហែលក៏បានកាន់គុំនេះជិះត្រឡប់ជិះខឹងផ្ដាំហ្នឹងប្តីជិះកាន់គេឲ្យទៅថតកាសែតមិនទៅកាសែតតែមុនគេរោអញ្ញាប័នឆ្នាំហ្នឹងគេមានអញ្ញាប័នតាគេយកបង្ហាញមិនបានមើលសមមិញចេញឲ្យចេញសុខចេញឲ្យយើងមានទឹកអីត្រឹកចេញបានទៅរៀនសូត្របានអញ្ញាប័នចេញមកវិញណាណានអាប់រុំស្អីទៅធំអឺពួកនោះតែបានទៅរៀនណាបងព្រមមានក៏មានមួយចំនួនឬអានរៀនទេចេញតែញ៉ាំបានមកក៏ដល់យកព្រោះមានតែចេះតែធ្វើចុះបានចេះធ្វើទេយើងពីហោនអនឯ
ខ្ញុំមិនធំអេវត្តរៀនទេគេយុទ្ធមេមេតរៀនទេមេបានឲ្យគាត់ថាចូលទៅគេឲ្យណាគេស្ម័គ្រចិត្តគាត់ឲ្យចូលថាអោហើយអង្គជាតិដើរទៅគេស្តាប់នេះនោះខ្ញុំបងក៏បតែតែរីតុងចង់ចៃរបស់នោះទៅទៅគ្រប់ទូស្ទាបងនោះគុំមិននេះនៅចិញ្ចឡាត់ដើររហូតច្រឡំយកពលមានរហូតយកឡើងអ្នកយកទៅដើរជិះឆ្វាមកជិះមក12 10មកដាក់ខុសរ៉ុនរៃហើយដាក់វកឡាយអានាទីអ្នកពលមានប្រាក់លេងយើងច្រើនបាច់អរមួយវាងឹតណាស់ដើរភ្លើងងឹតពីដើរគំរើគំហែងគេទេខ្លះអូនមានថាដាក់កន្លែងអីមួយពីប្រទេសនិយាយថ្ងៃណាសាមកទៅត្រូវខុសច្បាប់ជួលមឿនត្រូវឲ្យលួយវាបើអត់ឲ្យលួយទៅវាឡាយហ្នឹងរឿងជាប់រុស្ស៊ីទៅសាបើមានរបស់ពួកមានរបស់ជាប់ហ្នឹងទៅសពក្តីបើសិនជាយើងអត់ឲ្យលួយវាវាឡាយដល់កន្លែងនេះវាឡាយខុសច្បាប់បាទអត់ឡើយវិញឡើយចូលនេះសារពីព្រោះមានច្រើនស្ថាប័នងាប់គ្នាចុះម្នាក់មួយម្នាក់មួយដាច់ខ្យល់ឲ្យលុយជាខែម៉ាម៉ាឲ្យលុយគេណាមានឲ្យយ៉ាងបាយគេនេះព្រោះមានហ្នឹងឯងរុស្ស៊ីខុសបាបបើរវាទេដឹងវិញឡើយមិនសាខឿនរោត្រូវហ្នឹងមិនដែរដើរមួយយើងបាក់ដើរមកជាងនៅមកកន្លែងក៏បានទៅគុនចៅមួយទៅចាំយើងចាំទៅទទួលពលមានគុនចៅវិធងន់ឯងបាញ់ខាងឯងឈួតអឺទៅណាគេអាចស្គាល់យើងច្រើនណាស់យើងធ្វើ K01 ទៅផ្ទះរបស់ប៉ុនអូតាបងសិនយើងធ្វើបានតរុប3លឿនជាងរោជាង YouTube ទៀតលឿន3ដងរោស៊ីស្រួលតើទៅតើបៃធ្វើអីគេគេមើលតែបៃធ្វើអីផ្ទុះអាចាំមិនថ្ងៃមុនផ្ទុះ20នាក់នោះ20នាក់វិញតែបៃតែផ្ទុះ20នឹងមុន20មិន20ទេមានតែលើអាព្រោះមានតែគេដែរវាថាប់នោះគេគេជាមកមកមិនថា30នាក់ដល់ទៅចេញមក20នាក់គេជាប្រហែលមិញថាមានអ្នកពួកយុធមនុស្សនិយាយថាមានអត់ថាមានពួកយួនអីវានេះរៀបចំមកចុះឲ្យយើងចុះឲ្យពេលរឿងរ៉ាវហ្នឹងអាព្រេងនោះមកកាត់ព្រឹត្តិការព្រឹត្តិការបុណ្យអាចមែនណាយើងភាកនៅតែខ្ញុំវានៅក្នុងប្រព័ន្ធហ្នឹងដែរនោះវានេះរៀបចំនោះអត់វានៅក្នុងមេធានមេបលិសវាមានមេចុះចុះដែរមានមេយើងទៅរៀនទៅវាតាចេកទេអីវាចេកទេវាទាំងអស់ចេកទេអីវានៅរៀបចំរៀនបលិសទៅរៀននៅវៀតណាមណែពួកអាក្រឹបទៅចុងវានៅរៀបចំទុកដាក់ទាំងអស់ចេកទេយើងថាទៅរៀនវាវាណានេះទៅរៀនឲ្យទៅចុះផ្នែកយោធាអីណាទៅធៀបលិសលិសចំមានរឿងរ៉ាវសក្រៀមសក្រៀមយើងចប់សក្រៀមណានេះហ៎ខ្ញុំទៅក្នុងអាចថាយើងសក្រៀមតែចប់ក្រៀមនឹងថាសក្រៀមអាចអត់មានអាទិលសភាវុធមួយវាទេខ្ញុំវិញវាទុះអស់មានរឿងរ៉ាវវិញដាក់បដាញ់លុបបឹងចប់ឯងទុះក្រឹបតាមគ្រឿងអស់ហើយក៏អេអស់មានណែណាជិះក្រឹបងប់កងពលទៅជីកប្រែកទេហើយងប់តែមិនដាក់ក្រឹបមកណែងប់កងពលអស់ក៏អត់មានណា